ណី COVID-19 នៅប្រទេសឥណ្ឌាបើគ្មានលទ្ធភាពបូជាឬបញ្ចុះប្រជាជនយកសាកសពសាច់ញាតិទៅបណ្តែតនៅក្នុងទឹកទន្លេ Food Panda ដឹកជញ្ជូនលើសពីអាហារសាកសពមនុស្សជាង40នាក់ត្រូវបានគេរកឃើញនៅចាំងទន្លេគង្គាហ្គានីសនៅភាគខាងជើងនៃប្រទេសឥណ្ឌានេះបើតាមការដឹងពីខាងមន្ត្រីជំនាញការរកឃើញគឺស្ថិតនៅព្រំដែនរវាងរដ្ឋបាហានិងរដ្ឋអ៊ូត្រាប្រាឌីសនិងត្រូវបានបញ្ជាក់ប្រាប់សារព័ត៌មាន BBC កាលពីថ្ងៃច័ន្ទទី10ខែឧសភាគេមិនទាន់ដឹងច្បាស់ទេថាតើសាកសពទាំងនេះបានមកកាន់ទីកន្លែងនេះដោយរបៀបណាប៉ុន្តែរបាយការណ៍នានានៃប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានបង្ហាញថាពួកគេអាចជាជនរងគ្រោះនៃជំងឺ COVID-19 ចំណែករបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយខ្លះទៀតបាននិយាយថាមានសាកសពប្រមាណជាង100នាក់ត្រូវបានគេរកឃើញនិងបានលើកឡើងថាស្ថានភាពរបស់ពួកគេបង្ហាញថាពួកគេអាចនឹងស្ថិតនៅក្នុងទន្លេអស់រយៈពេលជាច្រើនថ្ងៃមកហើយមន្ត្រីក្នុងតំបន់ម្នាក់មានឈ្មោះថា Asus Koma បានប្រាប់ BBC បន្ទាប់ពីសាកសួរអ្នកស្រុកថាវាអាចទៅរួចដែលថាសាកសពទាំងនោះបានចេញពីរដ្ឋ Uttar Pradesh លោកបន្តថាសាកសពនឹងត្រូវបញ្ចុះឬបូជាក្រុមមន្ត្រីបានឲ្យដឹងទៀតថាសាកសពមើលទៅមានសភាពដូចជាហើមពោះនិងឆេះដោយផ្នែកហើយថាពួកគេបានស្ថិតនៅក្នុងទន្លេនេះអាចជាផ្នែកមួយនៃការអនុវត្តការបូជាជនរងគ្រោះនៃមេរោគ COVID-19 តាមបណ្ដោយដងទន្លេ Ganges នៅរដ្ឋ Uttar Pradesh នេះបើតាមបណ្ដាញព័ត៌មាន NDTV របស់ឥណ្ឌាបានរាយការណ៍អ្នកស្រុកនិងអ្នកសារព័ត៌មានមួយចំនួនបានប្រាប់ BBC Hindu ថាការខ្វះខាតឈើសម្រាប់បូជាហើយការកើនឡើងថ្លៃដើមតាក់ទងទៅនឹងពិធីបុណ្យសពបានធ្វើឲ្យគ្រួសារខ្លះគ្មានជម្រើសប៉ុន្តែដាច់ចិត្តដាក់សាកសពមនុស្សជាទីស្រឡាញ់ដែលបានស្លាប់ដោយសារមេរោគឆ្លងដោយផ្ទាល់នៅក្នុងទឹកទន្លេអ្នកស្រុកឈ្មោះថាចន្ទរាមោហាន់បាននិយាយថាមនុស្សសាមញ្ញមិនមានប្រាក់សម្រាប់បង់បូជាចានិងចំណាយច្រើនលើការបូជានៅច្រាំងទន្លេទេពួកគេទាមទារឲ្យបង់ប្រាក់ចំនួន2000រូពីឬ$27ដោយគ្រាន់តែយកសាកសពចេញពីរថយន្តសង្គ្រោះបន្ទាន់តែប៉ុណ្ណោះទឹកទន្លេបានខ្លាចជាកន្លែងនៃជំងឺចុងក្រោយរបស់ពួកគេដូចនេះប្រជាជនកំពុងមុជសពចូលទៅក្នុងទឹកទន្លេហើយកំពុងតែរាតត្បាតផ្នែកខ្លះនៃប្រទេសឥណ្ឌាជាមួយនឹងការស្លាប់កើនឡើងយ៉ាងខ្លាំងក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះចំណែកភាគច្រើននៃឈាបនដ្ឋានរបស់ប្រទេសបានអស់ទីធ្លាហើយឥឡូវប្រទេសឥណ្ឌាបានខ្លាចជាចំណុចកណ្ដាលនៃការរាតត្បាតជាសកលចាប់តាំងពីការចាប់ផ្ដើមនៃជំងឺរាតត្បាតរហូតមកដល់ពេលនេះប្រទេសឥណ្ឌាបានកត់ត្រាករណីឆ្លងមេរោគជាង 22.6 លានករណីនិងការស្លាប់ប្រមាណ246,116នាក់ទាក់ទងទៅនឹងករណី COVID-19 នេះបើយោងតាមទិន្នន័យរបស់សាកលវិទ្យាល័យ John Hopkins ដោយឡែកក្រុមអ្នកជំនាញជឿថាចំនួនអ្នកស្លាប់ពិតប្រាកដអាចខ្ពស់ជាងនេះឆ្ងាយណាស់ Vikem ជាក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Food Panda ដឹកជញ្ជូនលើសពីអាហារមេគុងឡែនដើមជីវិតជោគជ័យនិងរីករាយនៅទីនេះ